បាទសួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះគឺខ្ញុំចង់បង្ហាញពីលទ្ធផលដែលអឺថ្ងៃមុនខ្ញុំបានធ្វើការបង្ហាញជាពិសេសគឺថ្ងៃទី15ថ្ងៃទី15អឺកាខែហ្នឹងគឺខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាអំពីវិធីសាស្ត្រដើម្បីស្នើសុំរឿង AdSense ថាអាមេរិកឬក៏អាល្លឺម៉ង់ហើយប៉ុន្តែថ្ងៃមុនគឺខ្ញុំបង្ហាញពីការអឺដាក់ AdSense ស្នើសុំ AdSense ដែលខ្ញុំបានធ្វើវីដេអូបង្ហាញឲ្យចែកចាយដល់កូនខ្មែរគ្រប់គ្នាហើយឥឡូវគឺវា approve ហើយតាំងក៏ពិតទៅវារៀងយឺតដែរព្រោះឲ្យ5ម៉ោងមុនហើយ5ម៉ោងមុនអញ្ចឹងវាតាំងពីព្រឹកហ្នឹងណាតាំងពីម៉ោង10ណា15នាទីម៉េះអានេះគឺជាវិធីសាស្ត្រដែលខ្ញុំធ្វើការបញ្យល់តាមពីថ្ងៃមុនដែលមាននៅក្នុងវីដេអូស្រាប់ហើយនេះគឺជា website ដែលបាន approve មានន័យថាមានការ approve អីហើយអញ្ចឹងអត្ថបទឲ្យយើងដាក់ឲ្យហើយហើយជាចាំអត់មានជាបញ្ហាហើយនេះគឺជាវីដេអូលទ្ធផលដែលខ្ញុំធ្វើការបង្ហាញដល់អឺដែលខ្ញុំប្រើពាក្យថាយុទ្ធនាការដើម្បីខ្មែរយុទ្ធនាការ AdSense ដើម្បីខ្មែរហ្នឹងហើយនេះពីរបៀបដែលខ្ញុំបង្ហាញពីវិធីសាស្ត្រទាំងពីរនេះ technique ទាំងពីរនេះ technique ទាំងពីរហ្នឹងគឺងាយមែនតើជាពិសេសនេះនេះថ្ងៃ15ថ្ងៃដែលខ្ញុំធ្វើការបង្ហាញហ្នឹង how to sign up for AdSense, get Google Ad on my website, fast test method អឺអាហ្នឹងគឺជាវិធីសាស្ត្រដ៏លឿនបំផុតហើយ3ថ្ងៃអានេះឲ្យ4ថ្ងៃឡើងដល់4ថ្ងៃពេលពីមុនពីមុននេះធ្វើ24ម៉ោងបាន24ម៉ោងបានដល់ពេលក្រោយ3ឥឡូវនេះឡើងបាន4ថ្ងៃ4ថ្ងៃគឺបានថ្ងៃ15ណាយើងគិតថាហ្នឹង16 17អញ្ចឹងថ្ងៃ10ថ្ងៃ15 16 17អញ្ចឹងមានន័យថាអាតែ3ថ្ងៃគត់ឥឡូវយើងអាចមើលហ្នឹងហើយអាចមើលម៉ោងបាននេះម៉ោងកំពុងថតនេះម៉ោងម៉ោង4ថ្ងៃទី17ខែ8អញ្ចឹងជានេះជាវិធីសាស្ត្រដែលខ្ញុំធ្វើការបង្ហាញដល់បងប្អូនខ្មែរឲ្យដឹងលទ្ធផលដែលខ្ញុំធ្វើការបង្ហាញពី technique ផ្សេងផ្សេងនៃការធ្វើហើយលក្ខណៈ website អត់មានញ៉ៃញ៉ៃទេអញ្ចឹងហើយអ្នកខ្លះក៏ថាហើយចុះអត្ថបទយើងដែរយើងអាចធ្វើការសំខាន់អត្ថបទយើងមិនក៏ដោយក៏ប៉ុន្តែឲ្យតែអត្ថបទជារបស់យើងយើងសេរបស់យើងទេណាយើងអត់មានទៅ copy ពីគេទេមានន័យថាអត្ថបទដើមរបស់យើងហ្នឹងគឺយើងអាចដាក់បោះលើ website យើងប៉ុន្តែកុំឲ្យច្រើនពេកកុំឲ្យដូចគ្នាទាំងដុលច្រើនពេកមានន័យថាយើងនេះបន្តិចណបន្តិចយើងធ្វើការបន្ថែមបន្ថយគេខ្ញុំធ្វើការបន្ថែមបន្ថយរហូតដល់2ដល់3ដើម្បីមានភាពងាយស្រួលសម្រាប់គេហទំព័ររបស់យើងហើយចំពោះ Google AdSense ពួក Google AdSense អីដែលមាន technique នៃការដាក់ចឹងណាពួកអាមេរិកនេះក៏អាល្លឺម៉ង់អីគឺវាគិតទៅខ្ញុំថាវាមានភាពងាយស្រួលមែនតើក៏ប៉ុន្តែរឿងអាល្លឺម៉ង់រៀងយូរបន្តិចតើតើរឿង website អាល្លឺម៉ង់ណា website អាល្លឺម៉ង់ដូចជារៀងយូរតិចខ្ញុំអត់ដឹងថាម៉េចទេឥឡូវប្រហែលលឺឥឡូវគ្រាន់តែលឺគេថាប៉ុន្តែអ្វីសំខាន់ខ្ញុំមិនទាន់សាកល្បងខ្លួនឯងគ្រាន់តែលឺគេថាធ្វើការ apply ឥឡូវរៀងតឹងតាមពិតខ្ញុំគិតថាប្រហែលជាតឹងមែនព្រោះតឹងបើចំពោះខ្ញុំខ្ញុំការតឹងប្រហែលជាមកពីនេះឯងមកទី1មកពីការ design template អត់បានល្អដល់ពេលអញ្ចឹងគឺវាអត់ឲ្យហើយឥឡូវខ្ញុំមានកម្រោងទៀតតាក់ទងនឹងការស្នើ sign sign up ខ្មែរក៏អត់មានអីជាបញ្ហាដែរបើឥឡូវនោះព្រោះអីយកទី1យើងមាន technique នៃការធ្វើក្នុងការស្នើសុំ AdSense ខ្មែរវិញគឺថាយើងតម្រូវតម្រូវសំខាន់គឺអត្ថបទតែម្ដង Google ឧបមាថាយើង design អញ្ចឹងក៏ដែរក៏ប៉ុន្តែបើសិនជាអត្ថបទយើងចំពោះខ្មែរចង់និយាយថាអត្ថបទនោះគឺ99.9%កុំឲ្យរកមើលអ៊ីនធឺណិតឲ្យដូចគេចង់និយាយថាអត់ឲ្យមានដូចគេទេគឺថាមានតែមួយហ្មងទៅសេខ្លួនឯងហ្មងក៏យើងមាន technique យ៉ាងណាកុំឲ្យមាននៅលើ search engine កុំឲ្យប៉ះអត្ថបទរបស់គេហើយមានន័យគ្រប់គ្រាន់លក្ខណៈ relevant អាហ្នឹងមានន័យថាជាលក្ខណៈបតៈកាលាគ្នាតៈកាលាមកតែយើងទៅទៅសេយ៉ាងម៉េចមាន keyword យ៉ាងម៉េចហើយដាក់បែបណាអានេះគេដាក់ចេះដាក់ចោះទៅយើងត្រូវចែកគ្នាឲ្យដាច់កាលណាយើងដាក់ចែកគ្នាឲ្យដាច់អីអស់ចឹងហើយគឺយើងអាចស្នើសុំរឿង AdSense បានហើយព្រោះពីមុនខ្ញុំបានមួយប៉ុន្តែខ្ញុំធ្វើតេស្តខ្ញុំយកធ្វើតេស្តទិញអាអា traffic យកមកតេស្តលេងគឺបាត់បង់ AdSense មួយបាត់ទៅអញ្ចឹងបើពេលក្រោយទៅអត់ទេក្រោយក្រោយទៅមកខ្ញុំមាន technique នៃការធ្វើអញ្ចឹងចេះគឺដាក់បានដាក់បាននេះគ្រាន់តែជាកំណត់មួយវិធីសាស្ត្រមួយទេតែខ្ញុំចង់បង្ហាញដល់កូនខ្មែរគ្រប់រូបឲ្យដឹងថាវិធីសាស្ត្រស្នើសុំ AdSense មិនគេធ្វើម៉េចហើយតើតើនឹងការយក pin យកអីហ្នឹងក៏មានដែរដូចជា US Global Global Mail យើងយកតាមហ្នឹងក៏បានហើយតាម Clever Mail ក៏បានប៉ុន្តែលឺលឺតែគេនិយាយប៉ុន្តែ អ្វីដែលសំខាន់យើងឮតែគេមកដូចអ្វីដែលខ្លួនឯងធ្វើឲ្យធ្វើខ្លួនឯងមិនមិនដឹងលទ្ធផលខ្ញុំតែយកពាក្យមួយមកដាក់ក្នុងខួរក្បាលរហូតគឺប្រើពាក្យថាសាកបានដឹងយើងកុំឮតែគេថាថាតាមគេសាកបានដឹងហ្នឹងហើយហើយអត់មាននេះទៀតទេនៅក្នុងវីដេអូនេះគឺខ្ញុំគ្រាន់តែចង់បង្ហាញពីគន្លឹះគន្លឹះអ្វីដែលសំខាន់នេះគន្លឹះពីរនេះអអានេះមួយនេះមួយអញ្ចឹងពីរហ្នឹងគន្លឹះទាំងពីរហ្នឹងមើលឲ្យចប់ទៅយកចិត្តទុកដាក់ដែលខ្ញុំអាចនិយាយថាចំណាយពេលប្រហែលជាជាង2ម៉ោងចុះអង្គុយមើលវីដេអូហ្នឹងបើថាមើលមិនយល់អង្គុយមើលទៀតមើលចុះឡើងចុះឡើងឲ្យ download យកទៅទេបើសិនជាអាចអីយើង download ក៏បានដែរយកទៅទុកមើលលើកុំព្យូទ័រមើលតិចនិចទៅព្រោះតិចនិចខ្ញុំបង្ហាញអស់ហើយហើយរបៀបសរសេរអត្ថបទឲ្យមើលនេះអញ្ចឹងមានន័យថាអឺនេះចំណុចនេះសំខាន់ណា4នេះ long tail យ៉ាប keyword អានេះអានេះអញ្ចឹងយកអានេះហៅថា keyword នេះពាក្យគន្លឹះសំខាន់សំខាន់ហើយចូលទៅកាន់ website មួយនេះដូចជា article force ប៉ុន្តែវាគិតលុយណាយើងប្រើ free trial ហ្នឹងទៅហើយបន្ទាប់មកយើងការសរសេរអត្ថបទបន្ទាប់មកយើងធ្វើការបន្ទាប់ពីចំណុចទី1ឥឡូវខ្ញុំធ្វើការបង្ហាញពីត្រួសត្រាសដើម្បីបាន AdSense ចាំមើលខ្ញុំបង្ហាញពី technique ថាតើត្រូវចូលអាណាមុនគេណាចូលអាណាមុនគេនៅក្នុងវីចំណុចទាំងអស់ហ្នឹងឥឡូវទី1 OK គន្លឹះហ្មងគន្លឹះបាន AdSense ខ្មែរក៏ដោយឲ្យឲ្យធ្វើតាមលំនាំហ្នឹងឲ្យតែចេះឥឡូវចំណុចទី1ចំណុចទី1គឺខ្ញុំធ្វើការបង្ហាញគឺទី1នេះតកតងនឹងការកាត់អត្ថបទអញ្ចឹងគឺយកនេះទី1មានន័យថា design blog របស់យើងទៅណាបង្កើត website ហើយរកលុយពី Google AdSense បន្ទាប់មកគឺនេះជារបៀប technique ដើម្បីដាក់ក៏ប៉ុន្តែហ្នឹងមិនមែនដាក់ហ្នឹងក៏របៀបក្រោយដែរដល់ពេលយើងបង្កើតហ្នឹងហើយគឺយើងត្រូវការសរសេរអត្ថបទធម្មតាទៅហើយយើងត្រូវដាក់អត្ថបទអញ្ចឹងចំណុចទី2ចំណុចទី2គឺយើងចាប់ដើមមើលសរសេរអត្ថបទសរសេរអត្ថបទបន្ទាប់ប៉ុណ្ណឹងប៉ុន្តែអធិស្ឋានអានេះខ្ញុំអាចដាក់មកចំណុចទី3វិញចំណុចទី2នេះវិញល្អជាងបានត្រូវចំណុចទី2តាក់ទងនឹងការប្រើប្រាស់ keyword យក long tail keyword មកហ្នឹងហើយបន្ទាប់ពីយើងចេះរកពាក្យហ្នឹងហើយចំណុចទី1យើងបង្កើតនៅ blog ហើយទី2ប្រើប្រាស់ long tail keyword ហើយទី3ទី3គឺយើងចាប់ដើមយកអាពាក្យទាំងអស់ដែលយើងបានហ្នឹងហើយដូចជាតួយ៉ាងដូចជានៅក្នុងចេះដូចជាពាក្យទាំងអស់នេះណាហ្នឹងហើយហើយឥឡូវចាំមើលខ្ញុំបង្ហាញបន្តិចតួចឥឡូវដូចជា keyword ទាំងអស់នេះ how to get cheap car ហើយមើលមើលមើល keyword អឺ keyword នេះឥឡូវខ្ញុំយក compete compete មានការបញ្ជូតប្រកួតប្រជែងខ្ពស់អញ្ចឹងគឺតម្លៃថ្លៃអញ្ចឹង keyword ខ្លះមានរហូតដល់ទៅ60 61ដុល្លារហើយអញ្ចឹងវាអាចមានដល់80អីចឹងនិយាយចំដូចជាទៀបបំផុត1ដុល្លារហ្នឹងហើយឃើញទេនេះសិតតែពពួក keyword ដែលយើងចង់បានហើយកម្មវិធីទាំងអស់ហ្នឹងក៏ខ្ញុំធ្វើការចែកបានបានបានចែកទៅហើយដែរតើតង long keyword long tail keyword ហ្នឹងតម្លៃវាគឺអឺ37ដុល្លារអញ្ចឹងគឺអ្នកទាំងអស់គ្នាអាច download បានហើយឬចូលទៅកាន់ website សាកល្បង .co ក៏បានឥឡូវចាប់តងពីចំណុចទី1នៃការបង្កើត website ដោយប្រើ content management system ជាប្រព័ន្ធគ្រប់គ្រងមាតិកាមួយដែលយើងប្រើប្រាស់ Blogger ឬក៏ប្រើប្រាស់នៅ WordPress hosting ក៏បានដែរក៏ប៉ុន្តែសម្រាប់អ្នកទាំងអស់គ្នាវិញដែលអត់មានសមត្ថភាពទៅទិញ hosting ប្រើតាម Word Blogger ទៅព្រោះ Word ព្រោះ Google វាអ្នកជាជាអ្នកហោះឲ្យយើងហើយបន្ទាប់មកគឺយើងប្រើប្រាស់ពាក្យ keyword ហ្នឹងហើយទី3គឺយើងចាប់ដើមរៀនសរសេរអត្ថបទ4ហ្នឹងណាយើងអត្ថបទទៅពី technique នៃការសរសេរអញ្ចឹងតាក់ទងនឹងការសរសេរអត្ថបទហើយទី4អឺទី4នេះតាក់ទងនឹងការវិធីសាស្ត្រដើម្បីយកយកអីយក AdSense ឲ្យបានលឿននេះទីវិធីសាស្ត្រលឿនមែនតើអឺខ្ញុំខ្ញុំដូចខ្ញុំនិយាយអញ្ចឹង3ទៅ5ថ្ងៃអីចឹងឥឡូវបានតែប្រហែលថ្ងៃនេះតែ3ថ្ងៃបានហើយត្រូវហើយ3ទៅ5ថ្ងៃឥឡូវបានហើយឥឡូវសំណួរសួរថាបន្ទាប់ពីយើងបង្កើតអាហ្នឹងហើយ long tail keyword ដូចជាការប្រើប្រាស់ហើយអញ្ចឹងឥឡូវឧទាហរណ៍តកតទៅនឹងការប្រើប្រាស់ពាក្យ long tail keyword ដូចខ្ញុំបានធ្វើវីដេអូហើយអញ្ចឹងឧទាហរណ៍ខ្ញុំប្រើពាក្យថា how to ឥឡូវខ្ញុំប្រើពាក្យថា travel អឺខ្ញុំប្រើពាក្យថា top travel ចុងខ្ញុំប្រើពាក្យទៅប៉ុណ្្នឹងចុះប្រើ keyword ប៉ុណ្ណឹងដើម្បីធ្វើការ search អាអាកម្មវិធីហ្នឹងអ្នកអឺអ្នកទាំងអាចទាំងអស់គ្នាអាចគិតថាយឺតហើយអ្នកខ្លះគាត់យឺតមែនដោយសារទីមួយវាទាមទារនៅទីទិន្នន័យពីអ៊ីនធឺណិត ណាអញ្ចឹងវាអាចយឺតទេណាហើយយើង click យើងចុច click ធ្វើការ generate មកហើយបន្ទាប់មកគឺវាចាប់ផ្ដើមដំណើរការនេះកន្លែងនេះវាមានទី1នៅទី1ទី2ទី3អញ្ចឹងវាជាប់គ្នាយ៉ាងវាពងតែ top travel travel ហ្នឹងហើយយើងធ្វើការរងចាំវាទៅវាអាចយឺតជួនកាលទៅកម្មវិធីហ្នឹងបើសិនជាអត់ដំណើរការវាអាចគាំងអីចំណុចណាមួយអញ្ចឹងយើងធ្វើការបិទក៏បានដែរបាទឥឡូវវាកំពុងដំណើរការរឿង top travel ហើយនេះវាកំពុង grab ហើយមានន័យកំពុងដំណើរការហើយខ្ញុំអត់ដឹងថាយ៉ាងម៉េចទេខ្ញុំបានធ្វើវីដេអូម្ដងហើយតាក់ទងនឹងអអនេះបង្ហាញពីប្រាប់ប្រិយមិត្តទាំងអស់គ្នាឲ្យម្ដងហើយតាក់ទងនឹងការតម្លើងអីម្សិលមិញខ្ញុំធ្វើហើយក៏ប៉ុន្តែខ្ញុំអត់ដឹងថាវាយ៉ាងម៉េចអ្នកខ្លះគាត់ធ្វើមិនបានប្រហែលជាខ្ញុំអឺបញ្យល់ខុសឬក៏ខ្ញុំអត់ចេះបញ្យល់បានអ្នកខ្លះធ្វើមិនបានឬក៏មកពីគាត់ចាប់មិនបានជួនកាលគាត់ធ្វើព្រាវអីមិនខ្ញុំអត់ដឹងទេព្រោះនៅខ្មែរខ្ញុំដឹងថាភាកច្រើនណាអ្នកម្នាក់គឺធ្វើចាំតែចំណាំតែដៃទេហើយអាចចំពោះពាក្យប៉ោញនេះទោះបីជាឆ្ងល់ក៏ដោយក៏អត់មានទៅបើកវចនានុក្រមមើលសិក្សាពីនឹងដែរនិយាយចំអត់ខ្វល់ទាំងអស់បើសិនជាអាណាគេគិតថាឧទាហរណ៍ថាអាហ្នឹងដឹងតែលុយអាណាលុយច្រើនគេអាហ្នឹងថ្លៃគឺមើលតែអាហ្នឹងច្បាស់ជាងគេគឺអាហ្នឹងអាពាក្យណាថាថ្លៃយ៉ាងហ្នឹងប៉ុន្តែបើមុខងារផ្សេងៗដែលជាប់តាក់ទងហ្នឹងអត់ខ្ចីមើលទាំងអស់ដែលគាត់គិតថាវាឥតប្រយោជន៍ប៉ុន្តែអាកំឡុងពេលដែលគិតថាឥតប្រយោជន៍ហ្នឹងហើយដែលធ្វើឲ្យកើតជាបញ្ហាចាក់ស្រេះមិនចេះចប់ថ្ងៃក្រោយឆ្ងល់នេះឆ្ងល់នោះមិនដឹងស្អីស្អីទេប៉ុន្តែមិនចេះស្រាវជ្រាវហ្នឹងហើយឥឡូវយើងមើលតាក់ទងនឹងការនេះ get អា line get generate idea ហ្នឹងក៏ពិតទៅតន័យវាទាញទាញពីនេះហ្នឹងអតន័យទាំងអស់ហ្នឹងបើនិយាយឲ្យងាយស្រួលទៅទាញពី AdWords ពីអាគេហៅថា Google Keyword Planner ណា Planner យើងចូលមកនេះការ search អានេះខ្ញុំយកកន្លែងអា computer competition តើការតើតនឹងការប្រកួតប្រជែងហ្នឹងខ្ពស់អញ្ចឹងមានន័យថា keyword វាមានតែប្រមាណអានេះមាន3ពាក្យ4ពាក្យអញ្ចឹងណាមាន3ពាក្យឲ្យតម្លៃប៉ុណ្ណឹងអញ្ចឹងវាតិចតួចដែរអញ្ចឹងយើងធ្វើអាចធ្វើការ search ពីអាហ្នឹងមកហើយតើតើនឹងការប្រើប្រាស់ keyword បន្ទាប់មកគឺយើងអឺចាប់ដើមក្នុងការសរសេរនេះជាមួយនឹងកម្មវិធីក៏បានណាជាកម្មវិធីលោក take keyword ឥឡូវយើងតាក់ទងដូចជាក្នុងនេះអត់មាន key ថ្លៃថ្លៃទេមើលទៅOK discount travel minute travel agency OK មានទេតាមិនអត់អីម៉ានេះ17ដុល្លារគ្រាន់បើដែរគេ17ដុល្លារប៉ុន្តែមិនដឹងទីតាំងយ៉ាងម៉េចទេចុច select សិនអឺបន្ទាប់មកយើងចូលទៅកាន់ website មួយនេះ for article អឺត្រង់ចំណុចនេះមានប្រិយមិត្តមួយចំនួនគាត់សួរថាខ្ញុំធ្វើអត់បានគាត់ខ្ញុំចង់និយាយចេះតាក់ទងនឹងការ payment របស់វាគឺទាមទារយើងប្រើ PayPal ឬក៏ធនាបេងធនាគារប្រើ free trial អញ្ចឹងគឺវាអត់គិតលុយទេនៅពេលដែលយើងភ្ជាប់អញ្ចឹងយើងមិនបាច់ចាំភ័យព្រួយអីទេប្រើបាន5ថ្ងៃដែរអញ្ចឹងយើងអាច rewrite article អត្ថបទអីហេតុអ្វីបានខ្ញុំថាហ្នឹង rewrite ទៅវាល្អដោយសារចេះទេធ្វើតែហើយហើយតាក់ទងនឹងការដែលយើងយកទៅ paste ទៅ copy script វាអត់មានទេអត់មានទេវាកន្លងផុតផ្សេងផ្សេងអញ្ចឹងល្អខ្ញុំគិតថាល្អហើយយើងអាចធ្វើការកែកុនក៏ប៉ុន្តែយើងត្រូវប្រើបញ្ញាផងអានេះពាក្យនេះខុសបាត់ហើយគាត់ណា travel insurance យើងត្រូវប្រើត្រូវប្រើបញ្ញាយកមកគិតយកមកសរសេរផងមិនមែនឲ្យយើងយកអា style ចម្លងយកមកវល់ទេណាអ្នកខ្លះយកអាចម្លងសុតធ្វើដូចអត់ដឹងទិសហើយពាក្យខ្លះខុសអត់កែទៀតហើយចំពោះខ្ញុំផ្ទាល់ក៏មិននិយាយពីខ្លួនឯងអាចធ្វើបានទាំងអស់ដែរគ្រាន់តែចង់បង្ហាញថាអឺវិធីសាស្ត្រគឺធ្វើគឺអញ្ចឹងឥឡូវគឺឥឡូវដាក់មួយទៀតហើយតាក់ទងសាក់ keyword ចុះOK travel idea OK អញ្ចឹងគឺតាក់អញ្ចឹងមកទៅតាក់ទងនៅ travel idea កំណត់តាក់ទងអបដល់ជាគំនិតហើយតាក់ទងនឹង insurance ទៀត travel insurance OK អញ្ចឹងតាក់ទងនេះមកបន្ទាប់មកអានេះ more readable អានេះយើងថាយ OK ប៉ុណ្ណេះក៏បាន sentence ខ្ញុំភ្លេចប្រាប់នឹងកម្មវិធីហ្នឹងមិនដឹងថាប្រើឲ្យអស់ហើយនៅទេ serve graphic Keyword ចន្លោះវា500អញ្ចឹងទៅ title អឺយករូបភាពឲ្យច្រើនក៏បានដែរណាយករូបភាពឲ្យច្រើនហើយតើតើនៅចំណុចទាំងអស់បាច់ទេ។បន្ទាប់មកយើងចុច create new article។ អានេះយើងត្រូវដឹងថាវាប្រើកំណត់ពេលខ្លះយើងប្រើច្រើនក៏វាអត់ឲ្យដែរអាហ្នឹងគាត់តែខ្ញុំប្រាប់ឲ្យដឹង type 1អញ្ចឹងទៅ type 1ណាOK យើងពាក្យប៉ុណ្ណឹងទៅលឿនឲ្យយឺតទៅស្អីអ៊ីនធឺណិតរបស់យើងដែរអញ្ចឹងបិទអានេះចោលចុច new មកអាហ្នឹងវាកំណត់ឲ្យយើងបើសិនជាយើងវាថាប្រើប្រើដល់កំណត់ទៅវាបិទចោលក៏នេះដែរវាអស់វា speed វា trial ធម្មតារបស់ trial វាដែលបានយូរអញ្ចឹងនេះបាន5ថ្ងៃអញ្ចឹងសំ3ថ្ងៃអញ្ចឹងថ្ងៃនេះថ្ងៃទៀតវា2ថ្ងៃអញ្ចឹងឥឡូវវាកំពុង reading។ អញ្ចឹងយើងចាប់ផ្ដើមធ្វើការ design អីគឺដឹងស្រាប់ហើយមើលវីដេអូហ្នឹងទៅតាក់ទងរឿងវីដេអូចំណងជើងវីដេអូដែលខ្ញុំបង្ហាញនេះណាណាតាក់តងរឿងនេះអីចឹងតាក់ទងកលឹះបាន AdSense ហ្នឹងហើយកលឹះបាន AdSense។ អញ្ចឹងឥឡូវខ្ញុំរកមើលតាក់ទងនឹង keyword ទាំងឡាយដែលតាក់ទងនឹង how to get AdSense ណា how to get AdSense ហើយនេះជាពពួក high keyword how to make money។ អញ្ចឹងខ្ញុំប្រើ keyword មួយហ្នឹង keyword ហ្នឹងគឺយើងអាចយកមកសរសេរជាចំណងជើងក៏បានណាជាចំណងជើងក៏បាន។ OK, how to make an ad on Google AdSense អញ្ចឹងហើយហើយកន្លែងហ្នឹងក៏ខ្ញុំអាចដូរបានដែរមានន័យថាយើងអាចបញ្ចូលពាក្យហេតុអ្វីបានថាយើងមិនអាចប្រើពាក្យទាំងអស់យើងអាចបង្កើតនៅនេះមក on Google AdSense fast test អញ្ចឹងមកយើងអាចថា fast test approve ណាយើងដាក់ approve កន្លែងខ្លះក៏នេះដែរចំណងជើង fast test approval អាចថា3ថ្ងៃក៏បានដែរអាចថា3ថ្ងៃចុះវាអាចលើសនឹងតិចតួចណាOK ឥឡូវបើសិនជាប្រយោគខ្លះយើងគិតថាយើងទៅសេទៅវាមានការខុសណាមានការខុសឬក៏ដូចខ្ញុំអត់សូវត្រូវខ្ញុំប្រើនេះអានេះហើយ generate ហើយចុចយក result ទីហោខុសអញ្ចឹងគឺមកចូលទៅកាន់ Google បន្ទាប់មកយើងចុចស្វែងរកអត្ថបទហ្នឹងទៅដាណាដែលវា with a new blog only how to get ណា how to get approval for your website។ អញ្ចឹងកន្លែងខ្លះ technique ខ្លះគឺយើងអាច get Google AdSense approve in SEO។ អញ្ចឹងកន្លែងចំណងជើងខ្លះគឺយើងអាចយក how to ក៏ជា keyword ដែរអាចពាក្យខ្លះដែលស្តៀងស្តៀងគេមកយកមកកែកុនមកហើយដាក់ឲ្យតំណងថា how to get Google AdSense approval for your blog or website ហ្នឹងហើយអាហ្នឹងជាមួយ only within ចឹងមកកន្លែង within ប្រហែល within 3 day in អញ្ចឹងយើងអាចថាដាក់ថា3 day។ OK អញ្ចឹងកន្លែងនេះយើងដាក់ within 3 day ប៉ុណ្ណឹងមកអានេះគឺជាចំណងជើងដែលយើងយកអាចយកទៅបង្កើតមួយបានណាយកយកទៅបង្កើតជាចំណងជើងសម្រាប់អត្ថបទបានហើយហើយអានេះគឺជា keyword ដែលយើងដាក់ចូលមក approval អានេះគឺជា keyword មួយមក fast step approval list អញ្ចឹងយើងអាចយកមកដាក់ជាចំណងជើងអានេះគឺជា keyword បាទដែលយើងត្រូវបង្កើតហើយឥឡូវយើងចូលមកមើលកន្លែងនេះឃើញទេតាក់ទង travel តាក់ទងហេតុអ្វីប្រើពាក្យ travel insurance វាតាក់ទងនឹងធម្មតាធ្វើដំណើរកសានវាត្រូវការធានារ៉ាប់រងអញ្ចឹងកន្លែងហ្នឹងគឺយើងអាចធ្វើការសរសេរឃើញទេនេះតើយើងធ្វើការអញ្ចឹងទៅយើងត្រូវមើល clear ណាដែលតំណងត្រឹមត្រូវ about insurance there យើងអាចចុចអានេះក៏បានកាប់ពិតទៅអាហ្នឹងវាជាការ generate អត្ថបទនិយាយមកអាចថាជាជាការក្លុកក៏បានដែរក្លុកអត្ថបទតំណែតំណមើលគ្មានទៅដឹងទេ The one thing to do for travel insurance, the principle អញ្ចឹងកន្លែងណាមួយដែលយើងគិតថាវាល្អមិនមែនអ្នកខ្លះយកទៅ copy paste copy paste អញ្ចឹងទេណាយើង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 មើលទៅកន្លែងខ្លះដែលតំណងយើងយើងតំណងឬក៏យើងមើលទៅថាអាចធ្វើជាចំណងជើងបានឲ្យ clear នេះបានយើងយកមក តែពិតចំណងជើងវាអាចត្រឡប់ពីនេះហ្នឹងត្រឡប់ពីអាហ្នឹងបន្តិចបន្តិចណាអញ្ចឹងយើងចុចចុះឡើងទៅជួនកាលអាចចេញអាកន្លែង one thing អីចឹងទៅ the biggest idea skate travel idea formula airline one OK យើងគិតថានេះក៏បានដែរនេះអញ្ចឹងកន្លែងខ្លះក៏អាចខុសដែរអញ្ចឹងយើងត្រូវតែមើលមែនតើហ្នឹងហើយនេះគាត់ថាប៉ុណ្ណឹងចុះបន្តមកយើងនេះចំណងជើងប៉ុណ្ណេះឥឡូវឧទាហរណ៍ថា website ហ្នឹងគឺបានហើយណាខ្ញុំគ្រាន់តែចង់បង្ហាញតិចទៀតទេអញ្ចឹងចូលទៅកាន់ blog វាអាចយូរបន្តិចដែរឥឡូវអាចចូលទៅកាន់ blog blog អាចសរសេរអត្ថបទបន្ថែមមកក៏ពិត blog យើងដែលយើងគ្រាន់តែនេះគ្រាន់តែខ្ញុំគ្រាន់បង្ហាញពីរបៀបសរសេរអត្ថបទដាក់ទេហើយតាក់ទងនឹងការសរសេរដីខ្លួនឯងទៀតទូមើលតាមវីដេអូហ្នឹងទៅខ្ញុំបង្ហាញអស់អញ្ចឹង idea travel OK ចុចអានេះមកនេះយើងយក full តមកយើងចុចបែបនេះតមកទៀតយើងចូលមកកាន់អានេះកម្មវិធីហ្នឹងយកពាក្យនេះកន្លែងនេះ HTML តមកយើងចម្លងឃើញទេបើកវិញក៏បានក្នុង HTML compose ញាក់សាច់ហើយបាទអានេះគឺជាអត្ថបទដែលយើងដាក់ហេតុហើយបានគេថាអត្ថសេក្នុងហ្នឹងវាមានលក្ខណៈតាំងពី keyword តើថា keyword ណាដែលដែលប្រើលើវានេះ travel insurance ជា keyword choosing travel insurance ជា keyword ណា travel insurance ជា keyword travel insurance keyword why truly going on with go going on with travel insurance ជា keyword អញ្ចឹង keyword ច្រើនណាតមកយើងដាក់ permalink OK ប៉ុណ្ណឹងមកក៏បានដែរ OK តែប៉ុណ្ណេះមកធ្វើជា align search description អាហ្នឹងវាស្មើនឹង meta ឯនៅក្នុងគ្រាមួយមួយហៅ meta description ណាហើយតាក់ទងនឹងរឿង travel យើងវាយពាក្យ travel មកតែប៉ុណ្្នឹងគឺជាការស្រេច OK អត់មានអីពិបាកហងអាហ្នឹងគ្រាន់តែជារបៀបពីយើងដាក់អត្ថបទវានេះយើងទៅសេមកយើងនេះមកហើយមិនបាច់ចំភ័យព្រួយរឿងចេះរឿងចោះទេហើយយើងយើងមើលទៅអាខ្លះទៀតត្រូវខុសយើងត្រូវមើលថាកែចេះគាត់ចុះមិនមែនធ្វើតាមតាគេឲ្យតែបានបានឲ្យវល់វល់នោះទេកំលឺតាគេថាហើយអ្នកខ្លះគាត់ជួយចិត្តអាគេលឺគេថាជិះគាត់អូអត់ហ៊ានគាត់ចេះតែនិយាយចេះតែកើនសំខាន់ពុតគឺសត្វលបងខ្លួនឯងដូចខ្ញុំបង្ហាញធ្វើវីដេអូបង្ហាញបរិញ្ញានេះខ្ញុំមិនមែនតែឲ្យបងប្អូនថាអ្នកទាំងអស់គ្នាមកធ្វើតាមខ្ញុំទៅធ្វើចេះអត់ទេឲ្យទៅពិចារណានិយាយចំកំណត់របស់ខ្ញុំភាកច្រើនបំផុតក្រុម10ស្ទើរតែ90%គឺខ្ញុំគាត់ជាផ្ដល់ជាយោបល់ជាកំណត់ថាឲ្យឲ្យធ្វើធ្វើចេះធ្វើចោះផ្ដល់ជាកំណត់ប៉ុន្តែបងប្អូនត្រូវពិចារណាថាគួរធ្វើដែរអត់ធ្វើកើតដែរអត់ហើយបើសិនជាចង់ដឹងផុតពាក្យដែលខ្ញុំខ្ញុំនិយាយខ្ញុំប្រើជារៀងរហូតហើយខ្ញុំប្រើពាក្យថាសាកបានដឹងហើយជោគជ័យបរាជ័យទាល់តែសាកបានដឹងបើសិនជាយើងអត់សាកទេឮតែគេថាថាតាមគេនិយាយតាមគេនឹងថ្ងៃណាហើយទេនឹងថ្ងៃណារកផ្លូវឃើញទេឥឡូវគឺឃើញថាអត្ថបទគឺយើងចាប់ផ្ដើមធ្វើការដាក់ធ្វើធ្វើធ្វើការដាក់ណាចាប់ដើមយើងធ្វើការដាក់ធ្វើអីហើយហើយអញ្ចឹងយើងមើលកន្លែង overview នេះកន្លែងមិញ idea ដាក់ភ្លាមបានប្រមាណទាញទៅបាន3ហើយណាអានេះគឺរបៀបដែលយើងត្រូវដាក់អត្ថបទណាតែយើងត្រូវដាក់អត្ថបទចូលហើយទៅធ្វើបែបណាកន្លែងខ្លះដែលយើងមើលទៅគិតថាមិនសមយើងធ្វើការកែកុនក្រោយទៅទៅយើងធ្វើការកែកុនពាក្យឃ្លោងឃ្លាកន្លែងណាមួយយើងដាក់ទៅអត់មានជាបញ្ហាអីទេអាហ្នឹងគ្រាន់តែជាលឹះដែលខ្ញុំធ្វើការបង្ហាញប្រាប់តែប៉ុណ្ណោះឥឡូវតាក់ទងនឹងអាចំណុចនេះគឺតាក់ទងតាម website គឺនៅក្នុងវីដេអូខ្ញុំបង្ហាញហើយ long tail keyword នៅក្នុងនេះក៏ខ្ញុំបានបង្ហាញដែរហើយក៏មានវីដេអូផងដែរហើយតាក់ទងអាកន្លែងរបៀបសរសេរអត្ថបទ generator នេះយើងអាចប្រើ trial សិនទៅ5ថ្ងៃក៏អាចគ្រប់គ្រាន់សម្រាប់យើងដែរហើយយើងអាចបង្កើត account ផ្សេងទៀតប្រើទៅកម្មវិធីផ្សេងៗមានច្រើនទៀតឥឡូវហ្នឹងហើយចូលទី4 sign up AdSense នេះមុខងារពិសេសពិសេសនេះដើម្បីលឿននេះក៏ មាននៅក្នុងនឹងដែរនេះនេះនេះ method មានទាំងអស់អញ្ចឹងចង់និយាយថាវីដេអូចំនួន3 4នេះនេះជាប់គ្នានឹងគឺល្អបំផុតហើយអ្វីសំខាន់ទៀតគឺបងប្អូនគ្រប់គ្នាត្រូវដឹងពីចំណុចនេះដែរ invalid activity មើលឲ្យច្បាស់ផងប្រយ័ត្នវល់អញ្ចឹងវីដេអូទាំង4នេះសំខាន់ណាស់ចង់និយាយថាជាជំនួយបើខ្ញុំអាចនិយាយថាជាជំនួយដែលល្អក្នុងការស្នើសុំ AdSense បរទេសបន្ទាប់ពីបានរួចអស់ហើយវីដេអូមួយនេះគឺជាជំនួយស្មារតីសម្រាប់បញ្យល់ថាអ្វីដែលគួរជៀសវាងកុំឲ្យបញ្ហាខូច AdSense នៅលើ website អញ្ចឹងនៅក្នុងវីដេអូនេះអត់មានអីច្រើនទេតិចនៃដែលខ្ញុំបង្ហាញគឺមានតែប៉ុណ្ណឹងអរគុណសម្រាប់ការទស្សនានៅវីដេអូនេះជួបគ្នានៅវីដេអូថ្មីៗនៅពេលក្រោយទៀត។